រាយមុខស្រស់ប្រព្រាយគួរឲ្យស្នេហា និយាយម្ដងម្ដងហាក់ដូចអស្ចារ្យ ស្ដាប់យូរកាលណារឹតតែទុកចិត្ត គេស្ដីថ្នមស្រាលជាហេតុបណ្ដាលឲ្យលំគំនិត ចាប់ផ្ដើមស្ដាប់ហើយកាន់តែចិត្តស្និទ្ធ រស់ជុំយូរពិតទើបដឹងសម្ដី ស្ដាប់ឮវាចាចង់ឃើញភត្រាដ៏ស្រស់ប្រឹងប្រៃ អន្លង់អន្លោចទើបធ្លាក់ស្មារតី ទាំងប្រុសទាំងស្រីចាប់ចិត្តស្នេហា ឮពាក្យរ៉ាយរ៉ាប់ដីតាមទូរស័ព្ទដោយសារិកា ឮតាមវិទ្យុផ្ដោះផ្ដងចរចា ខ្លះលួចពោលថាខ្នាញ់ណាស់លោកអើយ អ្នកខ្លះគេឆាប់ស្នេហ៍តាមទូរស័ព្ទសាកសួរចម្លើយ មិនយូរប៉ុន្មានបានរស់ជាកាយ ខ្លះលំខ្លួនហើយទៅបានរៀបការ ខ្លះជួបហើយព្រាត់ចិត្តមិនទៀងទាត់បោកប្រាស់ស្នេហា បានខ្លួនបានប្រានក្បត់អនុសា អ្នកខ្លះសោកាស្នេហ៍កម្មរន្ទះ ឮហើយរូបរះចង់ឃើញចង់គ្មានអ្វីដូច ខ្លះថាមិនបានសតិស្ទើរខូច ខ្លះយំអេកអូចទាប្រពន្ធប្តី នេះព្រោះភ្លាំងភ្លាត់អាចតែមុខមាត់ល្អតែសម្ដី រូបរាងសមរម្យដួងចិត្តអប្រ័យ បោកចិត្តស្រីស្រីឲ្យនាងក្រំគ្រា នេះគ្រាន់តែថារៀនគិតចោះណាមិនបាននិន្ទា កុំចេះតែជឿវាតៈនានា ព្រោះមនុស្សគ្រប់គ្នាទុកចិត្តមិនបាន។